សួស្តីបងប្អូនម្ដងទៀតនៅព្រឹកថ្ងៃទី11ខែធ្នូឆ្នាំ2025នេះខ្ញុំសូមអានជូនពុកម៉ែបងប្អូននៅរបាយការណ៍ផ្លូវការនៅព័ត៌មានច្បាស់ការពីក្រសួងការពារជាតិរបស់យើងដែលចេញផ្សាយតាំងពីយប់មិញរហូតមកដល់ព្រឹកថ្ងៃទី11នេះជូនពុកម៉ែបងប្អូនស្ដាប់តាមលំដាប់លំដោយទាំងអស់គ្នាកាលពីម៉ោង7យប់ថ្ងៃទី10ក្រសួងការពារជាតិរបស់យើងបានចេញផ្សាយព័ត៌មានមួយនេះសកម្មភាពឈ្លានពានដោយប្រដាប់អាវុធរបស់ថៃបានបង្កឲ្យមានការខូចខាតយ៉ាងធ្ងន់ធ្ងរដោយគិតត្រឹមថ្ងៃទី10ធ្នូឆ្នាំ2025ជនស៊ីវិលបានបាត់បង់ជីវិតកើនឡើងរហូតដល់ចំនួន9នាក់ដែលក្នុងនោះមានទារកម្នាក់និងរងរបួសជនស្លូតត្រង់ចំនួន46នាក់ក្នុងន័យនេះកម្ពុជាសូមអំពាវនាវឲ្យសហគមន៍អន្តរជាតិថ្កោលទោសយ៉ាងម៉ឺងម៉ាត់ចំពោះការរំលោភបំពានសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជាថៃនិងសកម្មភាពអ ுக ្រិតកម្មសង្គ្រាមខុសច្បាប់របស់ថៃម្ដងហើយម្ដងទៀតនេះដោយទាមទារឲ្យថៃទទួលខុសត្រូវទាំងស្រុងចំពោះការរំលោភបំពានដ៏កម្រោលនេះកម្ពុជាអំពាវនាវឲ្យថៃបញ្ឈប់រាល់អរិយភាពជាបន្ទាន់ដោយដកកម្លាំងចេញពីដែនអធិបតេយ្យភាពរបស់កម្ពុជានិងជៀសវាងសកម្មភាពឈ្លានពានដែលគំរាមកំហែងដល់សន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់ទន្ទឹមនឹងនេះកម្ពុជាអំពាវនាវឲ្យភាគីថៃងាកមកគោរពកិច្ចព្រមព្រៀងបទឈប់បាញ់សេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពនិងកាតព្វកិច្ចទាំងឡាយនៅក្រោមច្បាប់អន្តរជាតិឲ្យបានម៉ឺងម៉ាត់ស្មោះត្រង់និងដោយសុឆន្ទៈពិតប្រាកដនៅម៉ោង8យប់ថ្ងៃទី10ខែធ្នូក្រសួងការពារជាតិរបស់យើងបានចេញផ្សាយមួយនេះការផ្សព្វផ្សាយរបស់អ្នកកាសែតវាសនាណានួមជាព័ត៌មានคล้ายៗប្រឆាចពីការពិតទាំងស្រុងដែលមានចេតនាមូលបង្កាច់លាបពណ៌ប្រទេសកម្ពុជាដើម្បីបំភាន់មតិព័ត៌មានជាតិនិងអន្តរជាតិដើម្បីបិទបាំងចេតនាឈ្លានពានរបស់ប្រទេសថៃមកលើអធិបតេយ្យភាពស្របច្បាប់របស់កម្ពុជាក្រសួងការពារជាតិនិងកងយុទ្ធពលខេមរៈភូមិន្ទសូមគូសបញ្ជាក់សារជាថ្មីថាកម្ពុជាតែងតែប្រកាន់ខ្ជាប់នៅការគោរពនិងអនុវត្តនៅរាល់កិច្ចព្រមព្រៀងទាំងឡាយនៅក្រោមច្បាប់អន្តរជាតិជាពិសេសច្បាប់មនុស្សធម៌អន្តរជាតិយ៉ាងម៉ឺងម៉ាត់និងច្បាស់លាស់បំផុតបាទនេះគឺជាសារដែលបដិសេធទៅនឹងខ្លឹមសារដែលពេកថៃមួយបានសរសេរអំពីរឿងរ៉ាវមួយខ្ញុំអត់បានបកប្រែភាសាថៃទេប៉ុន្តែខ្ញុំបានឃើញថាក្រសួងបានបដិសេធនៅព័ត៌មានមួយនេះថាជាព័ត៌មានមិនត្រឹមត្រូវទេនៅម៉ោង7ព្រឹកថ្ងៃទី11ខែធ្នូក្រសួងការពារជាតិរបស់យើងបានចេញផុសមួយនេះដែលបញ្ជាក់ឲ្យយើងបានដឹងសារជាថ្មីរំលឹកបងប្អូនសារជាថ្មីថាសូមប្រុងប្រយ័ត្នចំពោះព័ត៌មាននានាដែលគ្មានប្រភពច្បាស់លាស់ដែលអាចបង្កជាការភ័ន្តច្រឡំឬក៏ជាព័ត៌មានបំភ័យយើងឲ្យសាធារណជនមានការជ្រួលច្បល់អញ្ចឹងក្រសួងបង្ហាញសារជាថ្មីសូមបងប្អូន follow ជាពិសេសគឺទៅបងប្អូន follow នៅ page ចំនួន12នេះដែលបានដាក់នៅក្នុងរូបភាពនេះបងប្អូន page ចំនួន12នេះគឺជាប្រភពព័ត៌មានដែលពិតប្រាកដដែលអំពីស្ថានភាពជាក់ស្ដែងដែលបងប្អូនអាចជឿទុកចិត្តបានជៀសវាងប្រភពផ្សេងទៀតដែលមិនច្បាស់លាស់ឬក៏ព័ត៌មានគ្មានការបញ្ជាក់ជួនកាលព័ត៌មានហ្នឹងព័ត៌មានភ្លាមព័ត៌មានមួយខាងព័ត៌មានមួយជ្រុងអំពីរឿងណាមួយគ្មានការបញ្ជាក់ច្បាស់លាស់ឬក៏ព័ត៌មាននោះគឺជាសាច់រឿងដែលមិនគួរបញ្ចេញមិនគួរផ្សាយក៏ជារឿងមួយដែលយើងត្រូវប្រុងប្រយ័ត្នផងដែរពីព្រោះការផ្សាយខ្លះមិនគ្រាន់តែផ្សាយឲ្យបងប្អូនខ្មែរដឹងឯងខ្ញុំឃើញឯពេកមួយចំនួនគឺថតដល់រូបភាពកំភ្លើងកំពុងតែបាញ់ទៅខាងគេហើយគេសរសេរអក្សរថាផ្សាយដើម្បីឲ្យជនជាតិខ្មែរបានដឹងប៉ុន្តែអ្នកបានដឹងមិនមែនគ្រាន់តែជនជាតិខ្មែរទេសត្រូវរបស់យើងក៏គេចង់ដឹងសត្រូវរបស់យើងក៏គេបានដឹងដែរគេបានឃើញដែរដូច្នេះព័ត៌មានខ្លះផ្សាយទៅហាក់ដូចជាការបំផ្លាញខ្លួនឯងអញ្ចឹងដូច្នេះសូមបងប្អូនមានការប្រុងប្រយ័ត្នហើយសូមបងប្អូនប្រុងប្រយ័ត្នចំពោះការសម្រេចចិត្ត share ចែករំលែកព័ត៌មានអីមួយសូមបងប្អូនប្រុងប្រយ័ត្នចំពោះរឿងខ្លះបើទោះជាមានឃើញពេកខ្លះផ្សាយអ្វីដែលមិនត្រឹមត្រូវដាក់រូបមើលទៅដូចជាខ្មែរដាក់ឈ្មោះអក្សរខ្មែរសរសេរអក្សរខ្មែរពេលខ្លះអក្សរខ្មែរនោះអានអត់សូវត្រូវទេពីព្រោះវាអាចជាពេករបស់សត្រូវរបស់យើងដែលបំភាន់យើងដែលបង្កើតព័ត៌មានកុហកយើងហើយមកសរសេរខ្មែរដូចជាខ្មែរប៉ុន្តែតាមពិតគឺជាពេករបស់ចៅសៀមអីចឹងទេដែលបានបំភ្លៃព័ត៌មានខុសការពិតដើម្បីធ្វើឲ្យមានការភ័ន្តច្រឡំសារជាថ្មីម្ដងទៀតនៅម៉ោង7ព្រឹកថ្ងៃទី11ដដែលក្រសួងការពារជាតិរបស់យើងបន្តបង្ហោះសារជាថ្មីនៅរូបភាពមួយនេះបងប្អូនប្រកាសជាឃើញរូបភាពមួយនេះគឺជាការប្រុងប្រយ័ត្នឲ្យយើង
យកចិត្តទុកដាក់ចំពោះអ្វីដែលគួរថតអ្វីដែលមិនគួរថតអ្វីដែលគួរផ្សាយអ្វីដែលមិនគួរផ្សាយជាពិសេសរឿងតាក់ទងនឹងសកម្មភាពរបស់កងកម្លាំងប្រដាប់អាវុធរបស់យើងអំពីបងទាហានរបស់យើងនៅជួរមុខរូបភាពចល័តតបរូបភាពចល័តសភាវុធរូបភាពកន្លែងលេងដ្ឋានអីហ្នឹងគឺជារឿងដែលហាមឃាត់ជាចាំបាច់តែម្ដងមិនថាបងប្អូនប្រជាពលរដ្ឋឬក៏បងដែលជាកងកម្លាំងនៅជួរមុខទេពេលខ្លះយើងមានទូរស័ព្ទគ្រប់ដៃមិនថាបើកឬក៏មិនបើកមានអ៊ីនធឺណិតឬក៏អត់ពេលខ្លះយើងចេះតែថតក៏ថតចោះប៉ុន្តែហាមនៅក្នុងការផ្សាយនៅលើបណ្ដាញសង្គមបងប្អូនខ្លះផ្សាយដូចជាខ្ញុំថាអញ្ចឹងនៅតែប្រើពាក្យថាផ្សាយសូមឲ្យបងប្អូនខ្មែរបានឃើញអូសូមលើកទឹកចិត្តមួយផងពួកខ្ញុំនៅជួរមុខសូមលើកទឹកចិត្តមួយផងថតមកខ្វាច់មកបរហោះមកប៉ុន្តែអានឹងសុទ្ធតែជារឿងដែលក្រសួងហាមឲ្យបងប្អូននេះគឺជារឿងតាក់ទងនឹងសន្តិសុខរឿងតាក់ទងនឹងសុវត្ថិភាពអាយុជីវិតរបស់យើងទាំងអស់គ្នាបងប្អូននេះគឺជាការបញ្ជាក់រំលឹកសារជាថ្មីហើយខ្ញុំក៏សង្កេតឃើញដែរថាក្រសួងការពារជាតិតែងតែបង្ហោះរូបភាព poster មួយនេះជារៀងរាល់ថ្ងៃនៅពេលដែលមានសង្គ្រាមបងប្អូននៅម៉ោង8ព្រឹកថ្ងៃទី11ក្រសួងបានចេញផុសមួយនេះទៀតសូមជម្រាបជូននៅស្ថានភាពនៅតាមបន្ទាត់ព្រំដែនកម្ពុជាថៃអំពីករណីយោធាថៃបានធ្វើសកម្មភាពនិងបើកការបាញ់ប្រហារមកក្នុងដែនអធិបតេយ្យភាពស្របច្បាប់របស់កម្ពុជានៅភូមិសាស្ត្រយុទ្ធភូមិភាគ4ខេត្តបន្ទាយមានជ័យចាប់ផ្ដើមបាញ់ប្រហារនៅវេលាម៉ោង 4:40 នាទីនៅព្រឹកថ្ងៃទី11ធ្នូដោយបានបាញ់កាំភ្លើងធំចូលមកក្នុងភូមិសាស្ត្រប្រាសាទខ្នាកងកម្លាំងកម្ពុជាបាននឹងកំពុងប្រយុទ្ធប្រឆាំងជាមួយសត្រូវឈ្លានពានយ៉ាងស្វិតស្វាញនិងយ៉ាងរឹងមាំក្នុងការបំពេញតួនាទីរបស់ខ្លួនដើម្បីការពារបូរណភាពទឹកដីរបស់កម្ពុជានៅម៉ោង 9 ព្រឹកថ្ងៃទី11មានព័ត៌មានមួយទៀតក្រសួងបានចេញផ្សាយករណីយោធាថៃបើកការបាញ់ប្រហារមកលើប្រជាពលរដ្ឋស៊ីវិលកម្ពុជានៅក្នុងយុទ្ធភូមិភាគ5ភូមិព្រៃច័ន្ទឃុំអូ3ជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យនៅថ្ងៃ11ធ្នូឆ្នាំ2025នៅវេលាម៉ោង 7:52 នាទីយោធាថៃបានបាញ់ផ្លោងមកក្នុងភូមិព្រៃច័ន្ទឃុំអូ3ជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យដែលជាភូមិរបស់ប្រជាពលរដ្ឋស៊ីវិលរស់នៅសកម្មភាពខាងលើជាការវាយប្រហារដ៏កម្រោលដោយមិនរើសគោលដៅរបស់យោធាថៃជាការរំលោភបំពានច្បាប់មនុស្សធម៌អន្តរជាតិរហូតមកដល់ម៉ោង 10 ព្រឹកថ្ងៃទី11ធ្នូនេះគឺក្រសួងការពារជាតិរបស់យើងបានចែករំលែកនៅផុសមួយពីក្រសួងព័ត៌មានរបស់យើងវិញដែលបានបង្ហាញអំពីការបំផ្លិចបំផ្លាញប្រាសាទព្រះវិហាររបស់យើងបងប្អូនអង្គការ UNESCO អំពាវនាវឲ្យមានការការពារជាបន្ទាន់នៅបេតិកភណ្ឌវប្បធម៌ខណៈដែលថៃបានផ្លោងដាក់ប្រាសាទព្រះវិហារសារជាថ្មីបាទ caption ខ្លីភ្ជាប់ជាមួយនឹងរូបភាពមួយសន្លឹកទេបងប្អូនប៉ុន្តែព័ត៌មានពេញបានសរសេរនៅក្នុង website ក្រសួងព័ត៌មានរបស់យើងដែលមានខ្លឹមសារយ៉ាងដូចនេះអង្គការ UNESCO បានសម្ដែងនៅការព្រួយបារម្ភយ៉ាងខ្លាំងចំពោះភាពតានតឹងជាថ្មីរវាងកម្ពុជានិងថៃជាពិសេសនៅតំបន់ជុំវិញប្រាសាទព្រះវិហារដែលជាតំបន់បេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO នេះបើតាមការផ្សាយរបស់អង្គការ UNESCO នៅថ្ងៃទី10ធ្នូឆ្នាំ2025នេះជាមួយគ្នានេះអង្គការ UNESCO បានរំលឹកភាគីទាំងអស់អំពីកាតព្វកិច្ចនិងការបដិញ្ញាចិត្តរបស់ពួកគេនៅក្នុងការគោរពច្បាប់អន្តរជាតិជាពិសេសអនុសញ្ញាទីក្រុងឡាអេឆ្នាំ1954សម្រាប់ការការពារទ្រព្យសម្បត្តិវប្បធម៌នៅក្នុងព្រឹត្តិការណ៍នៃចំនួនប្រដាប់អាវុធនិងអនុសញ្ញាឆ្នាំ1972តាក់ទងនឹងការពារបេតិកភណ្ឌវប្បធម៌និងធម្មជាតិរបស់ពិភពលោកសេចក្តីប្រកាសព័ត៌មានបានបញ្ជាក់ទៀតថា UNESCO នឹងបន្តតាមដានស្ថានភាពបេតិកភណ្ឌវប្បធម៌នៅក្នុងតំបន់ក្នុងគោលបំណងធានាការការពាររបស់សម្បត្តិវប្បធម៌ទាំងនេះហើយនឹងធ្វើការទំនាក់ទំនងទៅគ្រប់ភាគីពាក់ព័ន្ធអំពីភូមិសាស្ត្រនៃទីតាំងក្នុងបញ្ជីបេតិកភណ្ឌពិភពលោកក៏ដូចជាសារៈសំខាន់របស់សម្បត្តិបេតិកភណ្ឌដើម្បីជៀសវាងការខូចខាតដែលអាចកើតមានបន្ថែមលើនេះអង្គការ UNESCO បានបញ្ជាក់ថាបានត្រៀមខ្លួនរួចជាស្រេចក្នុងការផ្ដល់ជំនួយបច្ចេកទេសចាំបាច់ដើម្បីធានាការការពារសម្បត្តិវប្បធម៌និងអនុវត្តវិធានការការពារចាំបាច់ណាមួយឲ្យបានឆាប់នៅពេលមានលក្ខណៈសមស្របប្រាសាទព្រះវិហារបានរងការខូចខាតម្ដងហើយកាលពីសង្គ្រាមឈ្លានពានរបស់ថៃមកលើដែនអធិបតេយ្យភាពរបស់កម្ពុជា
កាលពីថ្ងៃទី24ខែកក្កដាឆ្នាំ2025ហើយនៅពេលដែលថៃបានបើកការឈ្លានពានជាថ្មីចាប់ពីថ្ងៃទី7ធ្នូឆ្នាំ2025មកប្រាសាទព្រះវិហារត្រូវបានទាហានថៃបាញ់ផ្លោងដាក់ជាថ្មីនិងរងការខូចខាតយ៉ាងធ្ងន់បន្ថែមទៀតប្រាសាទព្រះវិហារត្រូវបានចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌវប្បធម៌ពិភពលោករបស់អង្គការ UNESCO កាលពីថ្ងៃទី7ខែកក្កដាឆ្នាំ2008ប្រាសាទព្រះវិហារស្ថិតនៅលើជួរភ្នំដងរែកក្នុងស្រុកជាំខ្សានខេត្តព្រះវិហារមានចម្ងាយប្រមាណ400គីឡូម៉ែត្រពីរាជធានីភ្នំពេញសូមបញ្ជាក់ថាថៃបានបើកការបាញ់ប្រហារនិងទម្លាក់គ្រាប់បែកដោយមិនរើសមុខមិនរើសទីតាំងដើម្បីឈ្លានពានបូរណភាពទឹកដីកម្ពុជាចាប់តាំងពីថ្ងៃទី7ខែធ្នូឆ្នាំ2025ខណៈដែលកម្ពុជាបានប្រើប្រាស់សិទ្ធិការពារខ្លួនការពារអធិបតេយ្យភាពជាតិតបតទៅវិញបន្ទាប់ពីអត់ធ្មត់អស់រយៈពេលជាង24ម៉ោងបាទបងប្អូននេះគឺជាព័ត៌មានដែលបញ្ជាក់ថាអង្គការ UNESCO បានចេញសេចក្តីថ្លែងការណ៍បានសម្ដែងការព្រួយបារម្ភហើយបានបញ្ជាក់ថានឹងផ្ដល់គ្រប់ទាំងជំនួយបច្ចេកទេសផ្សេងៗដើម្បីធ្វើការការពារឲ្យបាននៅបេតិកភណ្ឌពិភពលោកដែលមាននៅក្នុងបញ្ជីធ្វើយ៉ាងណាគឺការពារឲ្យបានប៉ុន្តែការការពារឲ្យបាននោះមើលទៅប្រហែលជាការពារមិនទាន់ទេសង្ឃឹមថាអង្គការ UNESCO ប្រហែលជាមានលទ្ធភាពណាមួយប្រហែលជាមានកណ្ដាប់ដៃណាមួយអាចជួយឲ្យថៃបញ្ឈប់នៅសកម្មភាពឈ្លានពានបញ្ឈប់នៅសកម្មភាពបាញ់ប្រហារមកលើបេតិកភណ្ឌពិភពលោកមួយនេះផងមិនត្រឹមតែមួយនេះទេគឺមានច្រើនកន្លែងទៀតដែលកម្ពុជាបានចុះបញ្ជីបើចុះបញ្ជីឲ្យការពារមិនកើតបើចេញទៅសេចក្តីថ្លែងការណ៍ឲ្យការពារមិនកើតនៅតែរងការខូចខាតដដែលមានន័យថាបេតិកភណ្ឌពិភពលោកដែលខំទៅចុះបញ្ជីនឹងអង្គការ UNESCO នឹងពិតជាគ្មានបានការតល់តែសោះតែម្ដងបើសិនជាបញ្ឈប់មិនបានបាទនេះគឺជាការព្រួយបារម្ភជាទុក្ខសោកជាទឹកភ្នែករបស់ប្រជាពលរដ្ឋខ្មែរមិនត្រឹមតែការបាត់បង់អាយុជីវិតរបស់មនុស្សប៉ុណ្ណោះទេប៉ុន្តែប្រាសាទបុរាណរបស់យើងទាំងប្រាសាទតាកបីទាំងប្រាសាទខ្នារទាំងប្រាសាទតាមាន់ធំដែលកំពុងតែរងការខូចខាតពីព្រោះភាគីសៀមដែលគេកំពុងតែឈ្លានពានគេដឹងថាគេប្រហែលជាគ្មានលទ្ធភាពយកបានទេបើខ្លួនឯងយកមិនបានដដែលសុកចិត្តបំផ្លាញចោលតែហ្មងទៅនឹងគឺជាអ្វីដែលថៃកំពុងតែគិតដូច្នេះសង្ឃឹមថាអង្គការ UNESCO អាចជួយអីបានបើថាក្នុងសង្គ្រាមជួយមិនទាន់បានក្រោយសង្គ្រាមសង្ឃឹមថានឹងមានការថ្កោលទោសនឹងមានការដាក់ទោសយ៉ាងណាទៅកាន់អ្នកដែលបានប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមបានបំផ្លាញមកលើសម្បត្តិវប្បធម៌ពិភពលោកនេះសូមអរគុណច្រើនបងប្អូនជួយ share វីដេអូនេះម្នាក់មួយទាំងអស់គ្នាហើយព័ត៌មានថ្ងៃរសៀលល្ងាចខ្ញុំនឹងចែករំលែកក្នុងវីដេអូក្រោយទៀតអរគុណច្រើនបងប្អូនជួបគ្នានៅវីដេអូក្រោយ